នំអំពលមិនយល់ទេស្នេហាទីនឹងកុំនុំមនុស្សធ្លាប់ស្អប់បែកចំពោះលើទង្វើបងវាយអារម្មណ៍អោចិនប្រាលំស្នេហ៍មុំស្នេហ៍លៀងកុំនុំតើទៅរួចទេបងខុសហើយសូមមេត្តាតើធ្វើយ៉ាងណាទើបជីវ៉ាប្រប្រោនៃរាល់កំហុសសាងកន្លងឆ្គងឆ្គងលើថ្លៃធ្លាប់ធ្វើបាបអូនពីមុនទូដឹងថាអង្គដឹកតារូបបងនេះណាជាប្រំដែលគ្មានបេះដូងមិនសមស្ងួននឹងអីកំហុសរាប់រយដងបងខុសតើខ្ញុំគួរធ្វើម៉េចដែរខ្ញុំមិនអាចលាក់បាំងរឿងនេះបាននោះទេខ្ញុំត្រូវតែសួរឲ្យដឹងការពិតសិនជាពីខុសពិតមែនមិញគឺត្រូវទទួលខុសត្រូវតាមច្បាប ហេតុអីក៏ណាផាមកលើទូរស័ព្ទរបស់ខ្ញុំខ្ញុំមិនសប្បាយចិត្តទេខ្ញុំធន់ទ្រាំណាស់ខ្ញុំចង់ទៅកន្លែងណាដែលឆ្ងាយខ្ញុំចង់ទៅឯបានណាផាកើតអីហើយណាផានៅឯណាឥឡូវនេះធានីជួយខ្ញុំបានទេខ្ញុំពិតជាពិបាកចិត្តណាស់ខ្ញុំគ្មានពាក្យអីត្រូវនិយាយនោះទេខ្ញុំពិតជាហត់ខ្លាំងណាស់ហេតុអីបានជីវិតខ្ញុំជប់រឿងមិនឈប់បែបនេះណាផាលោកអត់ចេះហត់ទេលោកអត់ហត់តែខ្ញុំហត់ខ្លាំងមែនទេលោកចង់សងសឹកជាមួយគ្រូសាស្ត្រខ្ញុំលោកធ្វើអីតាមតែកំហឹងខ្លួនឯងលោកខ្លាចបាបទេអ្ហ៎
ខ្លាចបើអញ្ចឹងអ្នកនាងយកស្អីមកកឹតនៅសុខសុខមិនមានគំនិតថាខ្ញុំចង់ទៅសងសឹកគ្រូសាអ្នកនាងអូមែនឬមួយក៏អ្នកនាងមានខ្លួនដឹងតែខ្លួនឯងបានធ្វើអីខុសចំពោះខ្ញុំខ្ញុំបានធ្វើអីខុសចំពោះលោកទេខ្ញុំនិយាយតាមតម្រូវអក្រក់ដែលលោកធ្វើដាក់ខ្ញុំជាមួយបងស្រីខ្ញុំលោកគិតតែពីសងសឹកដោយសារតែខ្ញុំខ្ញុំយ៉ាងម៉េចមិនក៏មិននិយាយអស់មកយ៉ាងម៉េចគិតថាខ្ញុំទៅធ្វើអីគ្រូសាស្ត្ររបស់អ្នកនាងអ្នកនាងយូរ៉ាមិនអីចាំមកមែននេះថាខ្លួនឯងជានរណាខ្ញុំមិនដឹងមិនដឹងថាយូរ៉ានឹងជានរណាលោកឈប់ឈួតទៀតហ្នឹងមែនដែរលោកគួយមើលមុខស្លុំយ៉ាងយូរអញ្ចឹងនេះក៏ជាយូរ៉ាជាមួយបងស្រីរបស់យើងណាយើងចង់ច្បាស់បបោលអូអីហ្នឹងມັນប្រញាប់ជើងយូរ៉ាទៅទេអីកុំស្រែកបងមកអូនឡើងខាងសួរទៅប្រកបអាដាបាំងគឺជាអភិបវាចូលទៅពាក់ព័ន្ធជាមួយនឹងគ្រូសាស្ត្ររបស់យូរ៉ាពីព្រោះថាវាស្រឡាញ់យូរ៉ាណាចូលបើជានិធិបហេតុអីក៏គេអាចមានលុយច្រើនបែបនេះលោកចាំបើយើងចាំមិនខុសទេអាភិបវាធ្លាប់មានឪពុកធម៌របស់វាជាអ្នកមានដែលធ្លាប់ជួយភូមិចំការស្នែនោះពីប្រកាសជាតរឲ្យធម៌របស់វាឲ្យជួយឯងប្រកាសណាពីប្រកាសជាតបោកគេដើម្បីយកទ្រព្យសម្បត្តិមកគ្រប់គ្រងឯងពួកឯងត្រូវតាមដានសង្កេតឲ្យច្បាស់មើលថាដែរជាមួយនឹងសែនតានៅជាមួយវាអត់បាទពួកវានៅជាមួយគ្នាការគិតរបស់យើងមិនខុសទេបាទលោកខ្ញុំមិនចាត់ចែងមិនអីទេលោកខ្ញុំមកគ្នាយើងធ្វើការរឿងនេះហើយប៉ុន្តែរឿងធំបំផុតគឺមួយឈើប៉ុណ្ណឹងឥឡូវគេមកដល់ហើយគេត្រូវការមើលឈើល្អល្អណាស់អញ្ចឹងឲ្យកូនចៅរបស់ឯងទៅសើបមើលបើសិនជាត្រូវប៉ាន់ឈើកញ្ញូងអីត្រូវយើងប្រាប់ឪពុករបស់យើងឲ្យមកជួយមកភ្នំពេញស្ដាប់បានទេបាទឈប់ភ្លាមលើខ្ញុំប្រាប់ថាឈប់អត់បើអ្នកចង់បញ្ចប់រឿងទៅឈប់ភ្លាមហើយនិយាយជាមួយខ្ញុំសុំបងលោកបិឈប់វាធំហ្នឹងឯនេះបើអត់ចង់មានកម្មពីមានកម្មពីអញ្ចឹងឯងនាងគិតថាខ្ញុំជាអ្នកបង្កើតកម្មពីហ្នឹងឯងនាងទៅវិញទេ
ដូចជាដឹងរឿងអីម្យ៉ាងខ្ញុំសួរលោកឆោតចាស់ហើយឆ្លើយប្រាប់ខ្ញុំតាមត្រង់អ្នកនាងស្គាល់យូរ៉ាដែរអត់អត់ខ្ញុំប្រាប់លោកប្រហែលដងទៀតថាខ្ញុំមិនដែរស្គាល់យូរ៉ាណាទេហើយលោកក៏ដូចគ្នាដែរល្បងឈុំញ៉ៃញ៉ៃជាមួយបងស្រីខ្ញុំហីឥឡូវលោកចង់បានអីលោកចង់បានអីខ្ញុំឲ្យលោកគ្រប់យ៉ាងសុំតែម្យ៉ាងចេញពីជីវិតបងស្រីខ្ញុំឲ្យខ្ញុំបានគ្រប់យ៉ាងអញ្ចឹងស្អប់ទៅច្បាស់គឺខ្ញុំចង់បានគ្រប់យ៉ាងដែលជារបស់អ្នកនាងស្ដាប់ខ្ញុំម្ដងទៀតខ្ញុំចង់បានអ្វីគ្រប់យ៉ាងជាពិសេសគឺខ្លួនរបស់ខ្ញុំតែម្ដងលោកម៉ាក់កូនទៅទៅចេញផ្ទះពីមុននេះទេម៉ាក់ប៉ុណ្្នឹងសិនចឹងម៉ាក់ខ្ញុំពិតជាហត់ខ្លាំងណាស់ខ្ញុំហត់នឹងជីវិតតែជួបបញ្ហានេះណាណាផាណាផាមិនដឹងអីណាផាប្រាប់ខ្ញុំមកណាទុកគិតច្រើនពេកធម្មតាជីវិតមនុស្សម្នាក់ៗគឺតែងតែជួបបញ្ហាប៉ុន្តែយើងមិនត្រូវទន់ខ្សោយតាមពេលវេលាទេអ្នកផងមានដឹកអីប្រាប់ខ្ញុំណាចង់ខ្ញុំជួយដោះស្រាយបញ្ហាឲ្យធានីជួយខ្ញុំបានទេហើយខ្ញុំក៏មិនដឹងថាគួរប្រាប់ធានីពីចំណុចណាទៅចំណុចណាដែរដឹងត្រឹមថាខ្ញុំវាហាទៅវាឆ្លាក់ខ្ជាក់ទាំងក៏វាស្លែងណាផាគ្មានរឿងអីដែលថានិយាយមិនបានទេណាផាប្រាប់ខ្ញុំមកណាហើយមានទួយប្រាប់ខ្ញុំអស់ហើយហើយរឿងណាផាមិនពាក់ព័ន្ធជាមួយវិជ្ជានេះទេលោកកុំនិយាយឈ្មោះគាត់អីខ្ញុំមិនចង់លឺទេហេតុអីទៅឬមួយក៏ណាផាខឹងមិនទួយតែកាន់ជើងវិជ្ជានេះខ្ញុំមិនខ្វល់គាត់ចង់ទៅស្រាញ់អ្នកណាវាជាសិទ្ធិរបស់គាត់ដឹងត្រឹមតាមម្យ៉ាងខ្ញុំមិនអាចទទួលយកនូវទង្វើដែលគាត់បានធ្វើនោះទេណាប់មានរឿងអីខ្ញុំមិនចង់បកស្រាយចាស់ទេលោកទៅវិញចាស់ណាប់កុំចឹងនេះពួកឯងហួហេតុអីហើយណាយើងមិនបានប្រើឯងឲ្យទៅធ្វើរឿងអីផ្ទះផ្ដាស់នោះទេហេតុអីក៏ពួកឯងមកចោតប្រកាន់យើងទៅវិញហ៎កុំជាយើងដោះសារយកខ្លួនល្អលោកស្រីបើលោកស្រីមិនខំរកខ្ញុំមកខ្ញុំជួយទេធ្វើតាមរងការរបស់លោកស្រីធ្វើមិនខ្ញុំស្គាល់លោកស្រីមែនគឺយើងនេះបានតាក់ទងទៅឯងមែនប៉ុន្តែយើងមិនបានប្រើឯងឲ្យទៅធ្វើបានអ្នកនាងវិជ្ជានីអាណាគឺយើងឲ្យឯងទៅតាមមើលអ្នកនាងប៉ុន្តែពួកឯងនិយាយខូចឯងបែរជាទៅធ្វើបានអ្នកនាងទៅវិញកុំខំប្រឹងដោះសារឲ្យលោកស្រីបើលោកស្រីមិនឲ្យលោកយើងទេរឿងនេះនឹងបែកឈីដល់គុណស្រីមេរបស់លោកស្រីចាំមើលលោកស្រីមានអីដោះសារជាមួយនឹងពួកគេបើមិនចង់មានរឿងធំទេឆាប់យកលុយមកសងខ្ញុំនេះយើងអត់មានលុយឲ្យឯងទេណា
មយើងឲ្យសោះខ្ញុំគួរដោះស្រាយរឿងនេះយ៉ាងណាទៅនេះបើសិនជាក្មួយវិជ្ជានេះដឹងតើខ្ញុំគួរតែប្រាប់នាងថាយ៉ាងម៉េចហើយនាងប្រកាសជាមិនជួយខ្ញុំនោះទេអាចចូលមកក្មួយណាផាដឹងរឿងនេះហើយយកទៅនិយាយប្រាប់ក្មួយវិជ្ជានេះខ្ញុំប្រកាសទៅជាប់ពុកជាមិនខាននោះទេទេវតាអើយបាទអីអត់ខ្ញុំជួបរឿងបែបនេះម៉ែម៉ែមកសក់សក់លោកស្កតទីនេះសោកសងលោកស្កររីសតរបស់ខ្ញុំណែរីសតខ្ញុំមានតែគ្រួសារសាច់ញាតិទេឬមួយក៏មិត្តភក្តិស្និទ្ធស្នាលមិនស្គាល់កុំប្រាប់ខ្ញុំថាលោកតាមដានណាលោកតាមដានគ្រួសារខ្ញុំមែនអត់នេះក្រៃនេះជារីសតមិនអញ្ចឹងហ៎អើវាជារីសតបើជារីសតមែននរណាគេក៏ស្គាល់នរណាគេក៏អាចមកលេងបានដែរវាមានអីទៅខុសឬមួយក៏រីសតរបស់នាងរើសអាងមនុស្សតែវិច័យដំច្រលពេកសុកសុកលោកមកដល់ទីនេះប្រាប់ខ្ញុំតាមត្រង់មកថាអ្នកណែនាំលោកម៉ែចង់បានពាក្យពិតឬមួយក៏ពាក្យកុហកលោកឯងកុំឌឺខ្ញុំមកថ្កែងបានអត់ឥឡូវឆ្លើយមកមិនបានលោកស្គាល់កុំតបាយច្រើនពេកខ្ញុំជឿថាសុកសុកលោកចៃដំមកដល់ហើយអូខេខ្ញុំប្រាប់តាមត្រង់ទៅចុះគឺបងស្រីបងនាងជាអ្នកនាំខ្ញុំមកបងណាផេនឹងមែនទេបើចង់ដឹងច្បាស់ទៅសួនអាផាទៅដឹងហើយលោកឯងនិយាយអាក្រក់មែននេះលោកឯងមកទីនេះតែពីរនាក់បងអាផាតតគ្នាមែនអត់លោកឯងមកធ្វើស្អីគ្នាខ្លះហ៎ហីថាផ្ទះរត់លេងដាក់គ្មានខ្ញុំមិននឹកស្មានថាមនុស្សដូចជាលោកឯងនិយាយអាក្រក់ដល់ថ្នាក់ហ្នឹងតែរត់ថ្ងៃនេះគ្រួសារខ្ញុំមិនធ្វើស្អីលោកឯងខ្លះមិនលោកឯងធ្វើបានលោកឯងតកំណុំដល់ថ្នាក់ហ្នឹងខ្ញុំមិនមិនឈប់ឯងកំណុំឈួតលប់លោកឯងហ្នឹងឯងអបលអលោកឯងពីមុនបាត់ទៅណាអស់ហើយណាខ្ញុំអត់លោកឯងខ្មួយណាផាស្ដាប់មិញសិនទៅអបៃដែលខ្មួយបានលឺនោះវាមិនមែនជាការបិទនោះទេមិញមិនបានធ្វើរឿងអាក្រក់នឹងមិនបានក្បត់អ្វីទាំងអស់ហេតុអីក៏គួយនៅតែមិនព្រមជឿមិញទៀតកាប៉ិនមិញស្រឡាញ់គួយទាំងពីរខ្លាំងណាស់គឺស្រឡាញ់ស្មាក់នឹងជីវិតជាពិសេសគឺស្រឡាញ់លោកប្រុសនិងលោកស្រីដ
ែជាអ្នកមានគុណរបស់មីងតើឲ្យមីងនេះទៅធ្វើរឿងអាក្រក់បែបនេះយ៉ាងម៉េចកើតទៅមួយកុំជឿពួកគេអីគឺពួកគេនោះសុទ្ធតែជាមនុស្សអាក្រក់ទេណាមីងឈប់សំដែងទៅខ្ញុំឃើញនឹងផ្នែកប៉ុណ្ណឹងហើយមីងចង់មកប្រាប់ខ្ញុំឲ្យខ្ញុំជឿមីងបានយ៉ាងម៉េចតែក៏មីងចង់ឲ្យខ្ញុំកុហកខ្លួនឯងថាខ្ញុំមិនដឹងរឿងអីហ៎មីងចាំនិយាយមកនិយាយមកខ្ញុំពិតជាសោកស្ដាយខ្លាំងណាស់ខ្ញុំមិនយល់ហេតុអីហេតុអីបានជាមីងធ្វើទៅបែបនេះមីងធ្វើបែបនេះមីងចង់បានអីមីងឆាប់និយាយមកថាមីងចង់បានអីបានជាធ្វើទៅបែបនេះខ្ញុំមិនអាចដឹងរឿងហើយមិននិយាយបាននោះទេខ្ញុំនឹងបកអាក្រាតទង្វើអាក្រក់របស់មីងខ្ញុំនឹងធ្វើមីងស្ដាប់បានអត់ហើយមីងធ្វើយ៉ាងម៉េចបានក្មួយព្រមជឿទៅឬក៏ចង់ឃើញមីងនេះស្លាប់សិនទៅជឿមែនទេបើមីងចង់ឲ្យខ្ញុំជឿមីងហើយមីងចង់បង្ហាញពីភាពស្មោះត្រង់មីងត្រូវនាំខ្ញុំទៅតតល់ជាមួយពួកគេទៅពីនៅទីនេះប៉ះជាដោយភូមិចំការស្នាយប៉ុន្មានកាន់តែមើលវាកាន់តែដូចខ្ញុំបាយមកពីភូមិយូរហើយតែមកដល់ទីនេះធ្វើឲ្យខ្ញុំនឹកឃើញដល់ភូមិដែលធ្លាប់រស់នៅនេះឆាប់ដល់ខ្លួនឡើយនាងលើនាងអនុសាវរីយ៍រឿងរ៉ាវជាច្រើន
តែនាងបែរជាមិនចាំសំបីតែមួយវិនាទីសោះមិនក៏ខ្ញុំតាមអ្នកគុណដែលត្រូវមកចងចាំរឿងស្នេហាបានគ្រប់រូបភាពគ្រប់រឿងរ៉ាវទាំងអស់តែតែលងបន្លាចខ្ញុំគ្រប់ពេលបានគេភ្លេចយើងបានគេមិនទាំងចាំផងថាយើងជាមនុស្សម្នាក់ដែលស្រឡាញ់គេខ្លាំងបំផុតប៉ុណ្ណាចុះយើងជើងនៅត្រង់ជិះចាប់ដល់ពេលណាទៀតដល់ស្នាយហើយឈឺផ្សារដូចគេនឹកដល់រឿងម្ដងពីពុតជាធ្វើឲ្យខ្ញុំពិបាកទ្រាំខ្លាំងណាស់ណែនាំទុំថានាំអំពលមិនយល់ទេណែហាទីនឹងកុំនោះមនុស្សធ្លាប់ស្អំបែជុំពុំលើទុំវើបងវាយអារម្មណ៍ឲ្យចិនប្រាលំស្នេហ៍មុំដល់មកហាមថោមស្អីអូយមនុស្សដល់លោកឯងនឹងចិត្តបបាយចិត្តដែរហ៎ក្រៅពីសងសឹកក្រៅពីរោរឿងធ្វើបាបគេនឹងលោកឯងចេះស្អីខ្លះហាតែក៏មិនក៏លោកឯងនោះអ្នកស្អីមកកន្លែងហ្នឹងហាមិនក៏លោកឯងអត់សុភាពបរោះសោះចឹងអើយដឹងហើយយើងវាអត់ដែរស្គាល់គ្នាចឹងខ្ញុំវាអត់ដឹងថាចរិតយើងហ្នឹងវាមិនខ្លះឯងកែលោកឯងចេញពីជីវិតខ្ញុំកែឈប់ធ្វើបាបបងស្អីខ្ញុំហាឬមើលលោកឯងឬមើលលោកឯងចង់បានទ្រព្យយើងត្រូវហើយលោកអញចង់បានទ្រព្យយើងមិនកើតលោកអញចូលជាតិដល់ស្នាក់ហ្នឹងណាលោកអញចង់ទៅណាខ្ញុំចាញ់ទៅអស់ហេម៉េចទទួលយកការប៉ិនបានមែនណាអាលោកអញជាមនុស្សអាក្រក់ហើយនេះចង់មិនមួយខ្ញុំហ่าលោកអញហ្នឹងចង់មិនមួយខ្ញុំណា
ខ្ញុំអត់ចេះនិយាយជាមួយមិនសបងខ្ញុំបានសបងមិនដឹងខ្លួនឯងសបងត្រូវតែដៃខ្លួនខ្ញុំបានសបងទេខ្ញុំខ្លួនសល់ងួងប៉ុណ្ណឹងឯងថាអត់សបងទៀតមកពេលលោកឯងណាមកខ្ញុំផឹកហ្នឹងគប់ចោលមុខខ្ញុំខ្ញុំដឹងចោលខ្ញុំដឹងចោលមកឯងអីកាលលោកឯងជប់ចេញពីជីវិតខ្ញុំកែចេញពីជីវិតខ្ញុំកែឈប់ធ្វើបានខ្ញុំហ៎ពេលកាលលោកឯងជាមនុស្សអាក្រក់ម្ល៉េះមិនដឹងបានហើយខ្ញុំមិនចាំខ្ញុំចេញលោកឯងខ្ញុំមកលោកឯងតែតែងាប់លោកឯងជាមនុស្សអាក្រក់អូយមិនកុំផឹកសបងអីនឹងស្មៅនឹងអញ្ចឹងចំមែនមិនដឹងតែខ្លួនឯងមិនចេះផឹកហើយខំប្រឹងទៅគឺស្អីលើថ្លៃធ្លាប់ធ្វើបាបអូនពីមុនទូនឹងថាអង្ដិតការូបបងនេះណាជាព្រំដែលគ្មានបេះដូងអាបាទធីបជាមួយដាវ៉ាន់គឺជាមនុស្សតែមួយប៉ុតមែនតើវាទៅជួបស្អីមកបានជាវាមានលឿនយ៉ាងនេះបើវាទៅតែចេញពីភូមិទៅតែ3-4ឆ្នាំបើទោះវាប្រឹងរកស៊ីក៏មិនលឿនដល់ថ្នាក់នេះដែរលោកឆៃមកចាំពួកខ្ញុំយូរហើយណាអឺទំដោមអញទេមកយីការងារដែលយើងឲ្យពួកឯងទៅស៊ើបនោះបានកាយខ្លះហើយរឿងមួយប្រកាសរឿងមួយទៀតក៏មិនច្បាស់ដែរមានតែលោកខ្លួនឯងទេដែលច្បាស់ព្រោះពួកខ្ញុំមិនស្គាល់ពួកគេច្បាស់ទេយីមួយមួយមករឿងស្អីមិនច្បាស់នេះអាដែនជាមួយនឹងសែនតាតើវាកំពុងទៅនៅជាមួយដាវ៉ាន់មែនទេបាត់ហើយខ្ញុំឃើញពួកគេចេញចូលក្នុងខុនដូជាមួយគ្នាច្បាស់ណាស់នេះអាធីបនេះគឺជាដាវ៉ាន់ពិតមែនទេតើវាមានផែនការអីហ៎ចូលរឿងមួយទៀតនោះខ្ញុំស៊ើបដល់ថាអ្នកនឹងណាផាជាបងស្រីរបស់វិជនីហើយដល់បានកំពុងតែចង់ភ្ជាប់ពាក្យជាមួយអ្នកនឹងណាផាភ្ជាប់ពាក្យជាមួយណាផាអូហូហូនេះអាធិបវាចង់បង្កើតស្នាត្រីកោនមែនទេច្បាស់ហើយ 100% វិជនីក៏ជាយូរ៉ាពីព្រោះថាអាធិបវាចង់សងសឹកណាផាដែលបំបាយយូរ៉ាចេញពីវាអេចុះឥឡូវលោកឆៃចង់ធ្វើអ្វីបន្តទៀតហ្គេមមួយនេះណាហាបើយើងលេងយើងលេងដល់ទីបញ្ចប់យើងនឹងប្រាប់ក្រុមគូសាវិជនីថាអាធិបគឺជាតាវ៉ាន់អាធិបយើងនឹងតែបំផ្លាញដល់ទីបញ្ចប់ពួកឯងទៅសើបបន្តទៅមានស្អីបើប្រាប់យើងវិញអើប្រអប់ចង់បានសំបីតែត្រមមនុស្សស្រីហោកទៀត
ន់ចេះរកស៊ីខ្លួនឯងទេហើយខ្ញុំនឹងតាមរារាំងលោកអាយដល់ទីបំផុតខ្ញុំមិនចេះលោកអាយមិនអាយមិនធ្វើបានគ្រួសារខ្ញុំទេតើដល់ឆ្លងកាន់សើសោខ្ញុំសិនតើណាអាយមានរឿងខ្ញុំចេះអត់នេះតើតើតែនេះតើហ៎លោកអាយសុខចិត្តណាស់តែខ្ញុំនៅសុភមង្គលហ៎តើខ្ញុំក៏ចេះឈឺចាប់ខ្ញុំក៏ចេះហត់ចេះខកចិត្តដែរតើមានយកមានអារម្មណ៍ខ្ញុំខ្លាចអត់ហាមណាក្រោលោកគ្នាសំបងឲ្យប្របាយនិយាយគ្នាខ្លាំងបាទខ្ញុំសារលោកអាយអាយទួយខ្ញុំខកចិត្តខ្ញុំសារលោកអាយខកចិត្តខ្ញុំទៅវិញទេដែលជំនិតខកចិត្តនឹងយកក្តីស្រឡាញ់ខ្លាំងខ្លះយកមកបោកប្រាស់ខ្ញុំសំបីតពេលនេះខ្ញុំឈរនៅត្រង់នេះក៏នាងមិនស្គាល់តែខ្ញុំជាអ្នកណាផងទាំងបំផ្លាញទឹកចិត្តមនុស្សម្នាក់ដែលស្រឡាញ់នាងស្មោះដែលហ៊ានលះបង់គ្រប់យ៉ាងដើម្បីនាងនាងទៅវិញទៅតែជាមនុស្សស្រីអាក្រក់នោះមិនបានហើយខ្ញុំនិយាយតើខ្ញុំមិនចង់ស្ដាប់ចង់និយាយតើខ្ញុំមិនទៅញ៉ាំទឹកសិនស្វាងខ្លះបន្តែមកសំដိုင်းធ្វើមនុស្សអើយបើលោកអាយបារម្ភពីខ្ញុំលោកអាយមិនធ្វើបានខ្ញុំចឹងទេតើអានេះក៏មិនគួរស្រឡាញ់ចឹងហ៎មិនក៏លោកអាយចង់គិតថាសុំឲ្យមនុស្សស្រីចឹងឈប់គេទៅខ្ញុំអត់ទេបន្តែខ្ញុំចេះដល់លោកអាយឈឺខ្លួនតើលោកអាយចង់ធ្វើអាក្រក់លោកអាយខំធ្វើអាក្រក់តិចទៀតទៅខំធ្វើអាក្រក់តិចទៀតមនុស្សដែរលោកអាយស្រឡាញ់លោកអាយនឹងបាត់បង់ទៅអស់លោកអាយនឹងបាត់បង់គេលោកអាយនឹងបាត់បង់គេមែនទេខ្ញុំបាត់បង់មនុស្សដែលខ្ញុំស្រឡាញ់យូរហើយតើទេបងបងនឹងនិយាយថាម៉េចបងនឹងហៅខ្ញុំថាម៉េចតើប្រាជ្ញាយ៉ាងណាប្រោះមកទៀតតើប្រាជ្ញាគាត់រឿងអីខ្ញុំមកឃើញរឿងវិជនីហើយនឹងលោកដាវ៉ាន់ទៅរីសតជាមួយនឹងគ្នាហើយមកទៅពួកគេទាំងពីរនាក់ដូចសិស្សនានឹងគ្នាណាហេតុអីបានគ្រប់គ្នាសុទ្ធតែក្បត់ខ្ញុំអញ្ចឹងហេតុអីThank you.
ខ្ញុំអត់ទេនៅនាងណាផាមើលហេបងណាផាមិនដឹងអ្វីដែលបងគិតទេណាគឺពួកខ្ញុំតាំងពីនេះអត់មានបានធ្វើអីប្រដេះប្រដាស់ទេមែនទេនៅនាងគ្មានរឿងកាលឡើងពិតមែនណានៅនាងជឿខ្ញុំនេះខ្ញុំខ្លាចនឹងប្រដេះប៉ុណ្ណឹងហើយនំនេះបកកាយទៀតណាមិនតែតាំងពីគិតថាខ្ញុំជាកបីមែនរាល់ថ្ងៃនេះខ្ញុំគ្មានស្នេហ៍ហើយក៏មិនបានស៊ីស្មៅដែរណាខ្ញុំនិយាយពិតមែនណានៅនាងគ្មានរឿងកាលឡើងមែនណាខុសហើយមានរាយការណ៍ឡើងមែនណាមនអភាណែមិនក៏មិនទៅតាមគាត់មកសេរីគាត់ទៅណានាងស្ដាប់ខ្ញុំមកស្រាយសិនណាមិនចាំបាច់បកស្រាយទេខ្ញុំយល់ច្បាស់ណាហេតុអីបានជាលោកនៅទីនេះហេតុអីបានជាបំពេញទឹកចិត្តស្មោះត្រង់របស់ខ្ញុំអញ្ចឹងបើប្អូនស្រីខ្ញុំនាងចិត្តងាយខ្ញុំមិននិយាយទេតែហេតុអីបានជាលោកមិនស្មោះត្រង់ជាមួយខ្ញុំអញ្ចឹងខ្ញុំនឹងថាអ្វីដែលនាងឃើញវាអាចនឹងពិបាកបកស្រាយតែខ្ញុំគ្រាន់តែចង់ឲ្យនាងបើកចិត្តហើយស្ដាប់នូវហេតុផលរបស់ខ្ញុំហេតុផលហេតុផលអីបានជាលោកនៅលើក្រែជាមួយបុជនីឬមួយក៏នាងអស់ដៃលោកឡើងទៅលើក្រែមែនចឹងទេបងណាផាកំលុកមាត់រឿងកបាត់នេះយកមិញវិជ្ជានេះសង្វឹងខ្លាំងហើយនាងក៏មករោរឿងខ្ញុំមិនដឹងមិនទេបានជានាងស្រឡំហើយខ្ញុំគ្រាន់តែមើលថែនាងទូនាងទៅកន្លែងគេងខ្ញុំប្រាប់នាងតាមត្រង់ចុះគ្មានអីលើពីនឹងទេខ្ញុំសួរថាហេតុអីបានជានិតដេកលើក្រែជាមួយនាងខ្ញុំក៏មិនដឹងដែរខ្ញុំមិនដឹងថាប្អូនស្រីរបស់អ្នកនាងមានចេតនាអីប៉ិតប្រកបទេណែមិនបានលោកឯងមិនចាំខ្ញុំខ្ញុំមិនដឹងស្រុំមិនស្រួលនាងរលេះធ្វើជាសង្វឹងដើម្បីតាក់ទាញចំណាប់អារម្មណ៍របស់ខ្ញុំក៏ថាបានដែរទុំទុំមនុស្សលោកឯងនេះអាក្រក់មែនចេះមិនអភ័យមកកុំជឿគេណែគេកំពុងចង់មួបកាយខ្ញុំហីតែសុំទោសខ្ញុំដឹងពីសន្តានរបស់លោកឯងហើយហីថាលោកឯងចង់ឲ្យខ្ញុំជួយបងស្រីខ្ញុំឆ្លោះគ្នាចង់ឲ្យបងប្អូនខ្ញុំស្អប់គ្នាមែនណាមនអភ័យគេកំពុងតែចង់ក្បត់បងពីក្រៅខ្នងពីពួកគេអ្នកនាំខ្ញុំមកទីនេះផ្ទាល់បងដឹងថាដោយសារអីអានព្រោះគេគឺជាធីបអាក្រក់បងមិននឹកស្មានថាអីជាមនុស្សបែបនេះសោះហេតុអីមើលឃើញគេទៅជាធីបអូឬមកក៏ចង់បានគេខ្ញុំក៏តែចង់ឲ្យបងដឹងពីភាពរបស់គេថាមនុស្សគេនេះវាអាក្រក់បែបនេះបានហើយឈប់លៀបពណ៌គេហើយនិយាយយកខ្លួនឯងល្អទៀតហើយក៏គោះតែឈប់ប្រៀបធៀបមនុស្សប្រៃដូចជាធីបជាមួយនឹងដាវ៉ាន់ទៀតព្រោះវាខុសគ្នាឆ្ងាយណាស់ដោយសារតែមនុស្សប្រុសម្នាក់គេបង្វក់បងលេងដឹងអីអស់ហើយខ្ញុំប្រាប់បងប្រហែលដងហើយថាមនុស្សប្រុសម្នាក់នេះមានកំណត់ណាស់ល្អទេត
ែបងនៅតែឲ្យគេបោកតតែបងបោកឆោតមែនទេអើយើងវាឆោតវាមិនឆ្លាតដូចជាឯងទេតែប្រកេនខ្លួនឲ្យគេដល់លើក្រែបែបនេះត្រង់ថ្ងៃនឹងមិនហត់ទេមិនហត់នឹងសំដែងធ្វើជាប្អូនស្រីដ៏ស្អាតល្អអញ្ចឹងទេបងកុំហួសហេតុពេកឯងនឹងឲ្យហួសហេតុយ៉ាងម៉េចចង់ឈ្នះយើងណាហេចង់បានមនុស្សប្រុសរបស់យើងណាហេណាផាហាត់អីបានជារឿងពោបែបនេះអូហូហូហូសុស្ដីនេះសាច់ឈាមមើលទៅដូចជាអ្នកទីក្រុងតែម្ដងហើយនេះណែកុំប្រាប់ថាយើងមើលច្រឡំវាមិនដែរមុខមនុស្សម៉ែណា3នាក់ដូចគ្នាទាំង3នាក់នេះអាចចរៃយឯងនេះណាអាក្រក់ខ្លាំងណាស់ឯងនេះពិតជាខកខើខកក្បែររបស់ឯងមិនចេះគិតរឿងល្អខ្លះទេឯងឯងនេះបានណែនៅឲ្យស្ងៀមមនុស្សធ្លាប់ស្អំបែជុំពុំលើទង្វើបងវាយអារម្មណ៍ឲ្យចិត្តប្រាលឹងស្នេហ៍មុំស្នេហ៍លៀងកុំនុំតើទៅរួចទេបងខុសហើយសូមមេត្តាទើបជីវ៉ាប្រំប្រោះនៃរាល់កំហុសសាំកន្លងឆ្គងឆ្គងលើថ្លៃធ្លាប់ធ្វើបាបអូនពីមុនទូដឹងថាអង្គដឹកតការូបបងនេះណាជាប្រំដែលគ្មាន